ប្រវត្តិនិងអត្តសញ្ញាណពិតរបស់ម៉ូណាលីសាម៉ូណាលីសាគឺជាគំនូរដ៏ល្បីល្បាញបំផុតមួយនៅក្នុងពិភពលោកប៉ុន្តែអត្តសញ្ញាណរបស់នាងនៅតែជាអាថ៌កំបាំងអស់ជាច្រើនសតវត្សមកហើយមនុស្សមួយចំនួនជឿថានាងផ្អែកលើតួលេខប្រវត្តិសាស្ត្រខណៈពេលដែលអ្នកផ្សេងទៀតគិតថានាងគឺប្រឌិតទាំងស្រុងសូមក្រឡេកមើលទ្រឹស្ដីមួយចំនួនអំពីអត្តសញ្ញាណរបស់នាងនិងពិភាក្សាអំពីអ្វីដែលអ្នកស្រាវជ្រាវបានរកឃើញក្នុងរយៈពេលប៉ុន្មានឆ្នាំកន្លងមកនេះសូមរងចាំតាមដានដើម្បីស្វែងរកចម្លើយចំពោះអាថ៌កំបាំងនេះប្រវត្តិនៃម៉ូណាលីសាដែលគេស្គាល់ម៉ូណាលីសាត្រូវបានគូរដោយលីអូណាល់ដូដាវីនស៊ីចន្លោះឆ្នាំ1503និង1506ខណៈពេលដែលដាវីនស៊ីត្រូវបានគេស្គាល់ថាជាគណិតវិទូវិចិត្រករអ្នកបង្កើតស្ថាបត្យករនិងជាអ្នកគូរប្លង់ប្រហែលជាគំនូររបស់គាត់អាចចងចាំបានជាងបុរសខ្លួនឯងទៅទៀតប្រភពប្រវត្តិសាស្ត្រចង្អុលទៅវិមាន Fontainebleau ជាផ្ទះដំបូងនៃគំនូរដ៏ល្បីល្បាញរូបគំនូរនេះព្យួរនៅក្នុងបន្ទប់គេងរបស់ណាប៉ូឡេអុងមួយរយៈប៉ុន្តែវាមិនមានរយៈពេលយូរទេបច្ចុប្បន្ននេះរូបគំនូររបស់គាត់កំពុងព្យួរនៅក្នុងសារមន្ទីរលួរក្នុងទីក្រុងប៉ារីសប្រទេសបារាំងហើយមានដាក់តាំងបង្ហាញតាំងពីឆ្នាំ1797នៅពេលដែលដាវីនស៊ីបានគូរគំនូរ Virgin Mary គឺជាស្ត្រីដ៏ល្អវិសេសម្នាក់នោះហើយជាមូលហេតុដែលគំនូរស្រដៀងនឹងសិល្បៈរីណេសានដើមចោរបានព្យាយាមលួចវាជាស្នាដៃសិល្បៈដ៏មានតម្លៃបំផុតមួយនៅទូទាំងពិភពលោកនិងជាគោលដៅនៃការប៉ុនប៉ងលួចជាច្រើនដងនៅឆ្នាំ1911វាត្រូវបានលួចដោយបុរសជនជាតិអ៊ីតាលីម្នាក់ឈ្មោះ Vincenzo Peruggia បុគ្គលិកលួដែលលាក់រូបគំនូរនៅក្រោមសម្លៀកបំពាក់របស់គាត់ហើយដើរចេញទៅនៅពេលនោះពាក្យចចាមអារាមជាច្រើនជុំវិញការលួចដែលអះអាងថាប្រទេសអាល្លឺម៉ង់នៅពីក្រោយវាជាអកុសលអ្នកស៊ើបអង្កេតមិនអាចកំណត់បានថារូបគំនូរនោះបាត់ទៅណាទេធម្មជាតិដ៏ក្លាហាននៃការលួចរបស់វាពិតជាធ្វើឲ្យសហគមន៍សិល្បៈមានការភ្ញាក់ផ្អើលអាជ្ញាធរបានប្រគល់វាមកវិញ2ឆ្នាំក្រោយបន្ទាប់ពីPeruggiaបានព្យាយាមលក់វានៅក្នុងប្រទេសអ៊ីតាលីជាក់ស្ដែងនៅខែវិច្ឆិកាឆ្នាំ1913អ្នកលក់ផ្ទាំងគំនូរជនជាតិអ៊ីតាលីម្នាក់ឈ្មោះ Alfredo Cherry បានទទួលសំបុត្រមួយពីមនុស្សម្នាក់ហៅខ្លួនឯងថា Leonardo សំបុត្រនោះបានលើកឡើងអំពីម៉ូណាលីសាហើយថាវាគឺនៅ Florence ហើយនឹងត្រូវបានត្រឡប់មកវិញបន្ទាប់ពី Cherry បានបង់ថ្លៃលក់ដ៏ច្រើនសន្ធឹកសន្ធាប់នៅពេលដែល Peruggia ព្យាយាមប្រមូលការគំរាមកំហែងរបស់គាត់អាជ្ញាធរបានចាប់ខ្លួនគាត់អ្នកបំផ្លិចបំផ្លាញបានព្យាយាមបំផ្លាញវាជាអកុសលវាហាក់បីដូចជានៅពេលដែលវិចិត្រករបង្កើតអ្វីមួយនៃភាពស្រស់ស្អាតនិងតម្លៃមនុស្សនឹងឈានដល់កម្រិតដ៏យូរដើម្បីព្យាយាមបំផ្លាញវាបុរសម្នាក់ជះទឹកអាស៊ីតលើផ្នែកខាងក្រោមនៃផ្ទាំងគំនូរធ្វើឲ្យខូចខាតយ៉ាងធ្ងន់ធ្ងរខណៈពេលដែលវាត្រូវបានដាក់តាំងបង្ហាញនៅសារមន្ទីរមួយក្នុងទីក្រុង Montauban ប្រទេសបារាំងក្នុងឆ្នាំ1956
នៅថ្ងៃទី30ខែធ្នូឆ្នាំដដែលបុរសជនជាតិបូលីវីម្នាក់ឈ្មោះ Hugo Angesa Villegas បានគប់ដុំថ្មទៅលើផ្ទាំងគំនូរដែលបានបែកស្នាមពឿគួរឲ្យកត់សម្គាល់ពីកែងដៃការប៉ុនប៉ងផ្សេងទៀតក្នុងការបំផ្លិចបំផ្លាញបានកើតឡើងខណៈពេលដែលគំនូរកំពុងធ្វើដំណើរឧទាហរណ៍នៅឆ្នាំ1974ស្ត្រីម្នាក់តូចចិត្តចំពោះគោលនយោបាយរបស់សារមន្ទីរសម្រាប់ជនពិការបានព្យាយាមបាញ់ថ្នាំពឿក្រហមលើគំនូរខណៈពេលដែលវាត្រូវបានដាក់តាំងបង្ហាញនៅសារមន្ទីរជាតិតូក្យូចាប់តាំងពីពេលនោះមកម៉ូណាលីហ្សាត្រូវបានការពារដោយសុវត្ថិភាពនៅពីក្រោយស្រោមកញ្ចក់ការពារគ្រាប់កាំភ្លើងអត្តសញ្ញាណពិតរបស់ម៉ូណាលីហ្សាឆ្លងកាត់ប្រវត្តិសាស្ត្រការសន្មតជាច្រើនហើយទ្រឹស្ដីត្រូវបានបង្កើតឡើងអំពីអត្តសញ្ញាណពិតរបស់ម៉ូណាលីហ្សាអ្នកខ្លះថានាងជាស្ត្រីពេស្យាអ្នកខ្លះទៀតនិយាយថានាងជាមនុស្សថ្លៃថ្នូរអ្នកខ្លះនិយាយថាស្ត្រីនោះជាម្ដាយរបស់លីអូណាល់ដូឬជាគូស្នេហ៍សម្ងាត់ប៉ុន្តែជាអកុសលការរំពឹងទុកនឹងទទួលបានតែពួកយើងរហូតមកដល់ពេលនេះសពថ្ងៃនេះភាពជឿនលឿននៃបច្ចេកវិទ្យាបានផ្ដល់ឲ្យយើងនៅគុណសម្បត្តិជាងអ្នកស្រាវជ្រាវពីមុនទោះបីជាកើតទទួលរងការរិះគន់យ៉ាងណាក៏ដោយប្រវត្តិវិទូសិល្បៈដ៏ល្បីឈ្មោះម្នាក់ឈ្មោះវ៉ាសារីពីសតវត្សទី16បាននិយាយថាម៉ូណាលីហ្សាគឺជាប្រពន្ធរបស់អ្នកជំនួយអ្នកមានដែលរស់នៅក្នុងទីក្រុង Florence ប្រទេសអ៊ីតាលីទោះជាយ៉ាងណាក៏ដោយវាមិនមែនរហូតដល់ឆ្នាំ2005នោះទេសាស្ត្រាស្លឹករឹតដែលមានភស្តុតាងសំខាន់ដើម្បីគាំទ្រការអះអាងរបស់គាត់ត្រូវបានរកឃើញនៅក្នុងបណ្ដុំនៃសៀវភៅបុរាណនៅសាកលវិទ្យាល័យ Heidelberg ក្នុងប្រទេសអាល្លឺម៉ង់ដោយសិក្សាសៀវភៅនិងខ្លឹមសាររបស់វាអ្នកស្រាវជ្រាវបានកំណត់ថាវាជារបស់ Vespucci មិត្តល្អរបស់ Da Vinci ភរិយារបស់ពាណិជ្ជករដែលមានទ្រព្យសម្បត្តិនៅពេលដែលបណ្ណាល័យប្រមូលផ្ដុំការរកឃើញនេះនៅតែមានការសង្ស័យអំពីសុពលភាពរបស់វាទីបំផុតវេជ្ជបណ្ឌិត Armin Schlechter ប្រវត្តិវិទូសម្រាប់សាកលវិទ្យាល័យបានរកឃើញថាកំណត់ត្រាដែលសរសេរលើរឹមទំពឿមួយនៅក្នុងសៀវភៅ Agostino Vespucci ពីខែតុលាឆ្នាំ1503ពង្រឹងការរកឃើញរបស់គាត់កំណត់ចំណាំកំណត់អត្តសញ្ញាណម៉ូណាលីហ្សាថាគ្មាននរណាក្រៅពីលីហ្សាដែលជីអូខិនដូភរិយាទី3របស់ Francesco del Giocondo ពាណិជ្ជករសូត្រដ៏ល្បីល្បាញដែលគ្រួសាររបស់គាត់រស់នៅក្នុង Tuscany និង Florence Lisa Gherardini កើតនៅថ្ងៃទី15ខែមិថុនាឆ្នាំ1479ហើយជាកូនច្បងក្នុងចំណោមបងប្អូនបង្កើតទាំង7របស់នាងមកពីអតីតគ្រួសារអ្នកមានដែលបាត់បង់ឥទ្ធិពលរបស់ពួកគេតាមពេលវេលានេះគឺនៅដំណាក់កាលដំបូងនៃរីណេសាននៅថ្ងៃទី5ខែមីនាឆ្នាំ1495លីសាអាយុ16ឆ្នាំបានរៀបការជាមួយ Francesco del Giocondo ពាណិជ្ជករវាយនភ័ណ្ឌ Florentine ដែលមានទ្រព្យសម្បត្តិ
Francesco ទទួលបានអត្ថប្រយោជន៍ពីការរៀបការជាមួយ Lisa ដោយសារតែអតីតគ្រួសាររបស់នាងហើយការពិតដែលថ្លៃបណ្ណាការរបស់នាងមានមាស170 florin និងកសិដ្ឋានមួយ Lisa រីករាយនឹងអត្ថប្រយោជន៍នៃការរៀបការជាមួយគ្រួសារ Giocondo និងឋានៈសង្គមថ្មីរបស់នាងហេតុផលសម្រាប់គូរូប Mona Lisa ប្រវត្តិវិទូជឿថាផ្ទាំងគំនូរនេះត្រូវបានតែងតាំងដើម្បីអបអរសាទរកុមារថ្មីសម្រាប់ផ្ទះថ្មីរបស់គូស្នេហ៍ប្តីប្រពន្ធមួយគូនេះនឹងបន្តមានកូន5នាក់ទៀតបន្ទាប់មកនៅថ្ងៃទី5ខែមីនា ឆ្នាំ1503 Lisa និង Francesco បានរើទៅផ្ទះល្វែងមួយនៅជិត Via della Stufa កន្លែងដែល Piero da Vinci ឪពុករបស់ Leonardo បានរស់នៅវានឹងមិនចំណាយពេលយូរទេសម្រាប់ Piero និង Lisa ដើម្បីក្លាយជាមិត្តភក្តិជិតស្និទ្ធវាជារឿងធម្មតាក្នុងចំណោមគ្រួសារអ្នកមានដើម្បីធ្វើព្រឹត្តិការណ៍អមតៈក្នុងគំនូរដូច្នេះហើយនេះគឺជាអ្វីដែល Giocondo បានធ្វើជាប្រចាំនៅឆ្នាំ1503 Francesco បានអញ្ជើញវិចិត្រករ4នាក់ឲ្យគូររូបបង្ហាញពី Lisa del Giocondo ហើយ Leonardo គឺជាម្នាក់ក្នុងចំណោមពួកគេប្រភពបាននិយាយថាវាត្រូវការ Leonardo ប្រហែល10ឆ្នាំដើម្បីបញ្ចប់ Mona Lisa ដែលបង្ហាញពីភាពទន់ភ្លន់និងភាពស្មោះត្រង់របស់នាងនេះបើយោងទៅតាមអ្នកប្រាជ្ញលោក Leonardo មិនបានផ្ដល់ផ្ទាំងគំនូរទៅ Lisa del Giocondo ដោយសារតែជម្លោះជាបន្តបន្ទាប់រវាងគ្រួសារអ្នកមានរបស់ Florence ប្រភពផ្សេងទៀតបានណែនាំថា Leonardo រក្សារូបភាពជាមួយគាត់ព្រោះគាត់មិនត្រូវបានចំណាយសម្រាប់ការងារសិល្បៈតើ Mona Lisa ជានរណាអត្តសញ្ញាណរបស់ Mona Lisa ត្រូវបានពិភាក្សាជជែកវែកញែកជាច្រើនសតវត្សរ៍មកហើយប៉ុន្តែជាមួយនឹងការរកឃើញថ្មីៗឥឡូវនេះយើងដឹងថានាងជាមនុស្សពិត Lisa Gherardini មានជាអមតៈនៅក្នុងគំនូរដ៏មានតម្លៃបំផុតមួយរបស់ពិភពលោកដោយ Leonardo da Vinci មានការព្យាយាមជាច្រើនដើម្បីបង្កើតស្នាដៃឡើងវិញប៉ុន្តែមាន Original តែមួយប៉ុណ្ណោះដូច្នេះទោះបើយើងស្គាល់អត្តសញ្ញាណរបស់នាងក៏ដោយនាងនឹងជា Mona Lisa ជានិច្ច